40ទៅជ្រះទី4ចាំបានស្មារនៅលោកយកគុជក្រៅបាទជាមួយកលាកកកុជជីឆាលីលោកអំស្ញាក់បាទបន្ទូលវាយមកគ្រប់គ្រងការរៀបរំលឹកគុណគ្រូជាកូនសារអបិសុខយ៉ាងពេញមកពីលោកសតគុទេអរលោកស្រីកញ្ញាក៏សូមនមស្គាល់មេបាបំគុលគៀវដែលមកពីព្រះរាជាណាចក្រថៃអ៊ីសាប៊ែលបានប្រងចៃណាន់លោកចាំស្បៃស្វាបញ្ញាសាសតគុទេI'm gonna go.
Hamilton is